Bonjour à tous, bienvenue sur notre chaîne Apprendre avec moi. Soit comme nous avons dit, c'est một kênh channel riêng cho mỗi người. Hai tháng này khi nhom chọn lược thực chất ở nhà con người tính xếp hơi ní mà các báo grammaire française, grammaire du français. Hay nè con này ai tên việc bàn lừa tiếp xa nè, bọn mình bật sơ tên thế nè con này ai download lừa tung po Google thế có biết này. Hay bị bình vô chán. Hay khi mình đang thao cái này nè ông này ở check lại nè ông này check phần tay phi tràn này bây giờ coi để khi nhung bằng riêng ông này khi nhung đọ xong trên vì sắp hơi này anh hay nâng bỏ prime mà cho nó hay nâng cái khác có giờ pi Google mà để ra dương mình ai cái sao group thì trong ngày này dương mình riêng quay cho coi thì tế cứ dương riêng cả Santander trong thâm thà cả Santander nâng ai chui nè ông này đi dây bàn lươn vô bị sao bằng màn tràn nè hai đời lại xong thêm xong trên ông này riêng bị sao bằng ông này cô ta đi dây bàn tràn nè đập bàn tràn này dây bàn tràn nhiều lúc bao giờ dương riêng bị sao bằng này không mong rọt cái đây mong ai cái chun cái đây rồi mong score cho lại cái đây dùng cô tình dây bàn tràn nè công khai chơi thay dương tập bài thôi mấy 4 ឆ្នាំនោះយើងនិយាយខុសត្រូវមិនដឹងទេប៉ុន្តែយើងត្រូវតែនិយាយកុំឲ្យដើម្បីឲ្យមាត់យើងនឹងវារត់ដាស់ក្នុងការបញ្ចេញអា pronunciation វាណាអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងទៅទស្សនាទស្សនវិជ្ជានៃការសិក្សានៃការសន្ទនារវាងប្រុសស្រីពីរនាក់យ៉ាងណាទៅហើយអ្នកនរគ្នាបន្ទាប់ពីបានសិក្សាពាក្យចាប់ចុងជួនបារាំងខ្មែរផងវេយ្យាករណ៍ផងឥឡូវយើងចូលមកដល់មេរៀនថ្មីទៀតហើយតាក់ទងនឹងការសន្ទនាហើយការសន្ទនានេះយើងនឹងជជែកគ្នាអំពី communiquer avec la police មានន័យថាជជែកជាមួយនឹងមន្ត្រីប៉ូលីសណាឬក៏កងកម្លាំងនគរបាលអីចឹងទៅអានឹងតាមតែយើងបកណាអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមតែម្ដងទៅ Bonsoir est-ce que je pourrais voir votre permis de conduire s'il vous plaît អត់ទោះបាទតើខ្ញុំអាចសុំមើលបានបើកបររបស់លោកស្រីបន្តិចទេបានទេបាទមានតែបែរជាបើកខុសច្បាប់ហើយមកគេសុំមើលបានបើកបរណាអញ្ចឹង votre permis de conduire ហ្នឹង permis de conduire ហ្នឹងមានន័យថាជាភាសាខ្មែរថាបានបើកបរណាយើងហៅកាត់ permis ហ្នឹង bien sûr voilà មានអីនេះយកទៅ savez-vous à quelle vitesse vous rouliez មានន័យថាលោកស្រីដឹងទេថាលោកស្រីបើកលឿនយ៉ាងណាណា Je suis en retard pour mon rendez-vous c'est très important អូខ្ញុំបញ្ញាប់ខ្ញុំមានការណាត់មួយបញ្ញាប់ហើយវាសំខាន់មែនតើ Vous rouliez à plus de 100 km/h presque le double de la vitesse maximum autorisée លោកស្រីបានបើកលើសល្បឿនកំណត់100 km/h ក្នុង1ម៉ោងដល់ទៅ2ដងឯណោះនៃច្បាប់កំណត់តើលោកស្រីដឹងទេអញ្ចឹងប៉ូលីសគេចាប់ផ្ដើមធ្វើកហើយពួកយើងបើកហូរល្បឿនកំណត់ហើយខាងស្រីនេះគេថា Je suis désolé monsieur d'argent អូខ្ញុំសុំទោសផងលោកមន្ត្រីប៉ូលីសអើយ Ça ne reproduira plus ហើយខ្ញុំមិនឲ្យវាកើតឡើងម្ដងទៀតទេ En plus ស្អីគេចង់កើតទៀត Votre ceinture de sécurité n'est pas attachée ហើយសំបីតែខ្សែក្រវ៉ាត់ហ្នឹងលោកស្រីអត់ពាក់ផងJe sais ខ្ញុំដឹង Je suis désolé ខ្ញុំសុំទោស J'étais pressé ខ្ញុំបញ្ញាប់ពេក J'ai oublié d'attacher ma ceinture de sécurité បើពេលខ្ញុំបញ្ញាប់ទៅខ្ញុំក៏ភ្លេចដាក់ខ្សែក្រវ៉ាត់ការពារសុវត្ថិភាពទៅ J'ai également remarqué que vous étiez au téléphone pendant que vous conduisiez ហើយខ្ញុំសម្គាល់ឃើញថាលោកស្រីហ្នឹងក៏ពេលកំពុងបើកបរលោកស្រីនិយាយទូរស័ព្ទទៀតមែនទេ Je ne parlais pas au téléphone លោកប៉ូលីសអត់មានបាននិយាយទូរស័ព្ទទេខ្ញុំមិនបាននិយាយទូរស័ព្ទទេ J'étais juste en train de me gratter l'oreille ខ្ញុំគ្រាន់អេសទៅជីអន្តយ៉ាហើយនេះយើងមិនដឹងថាគាត់លេះឬក៏មិនលេះណាចឹងគាត់និយាយប្រាប់ប៉ូលីសថាគាត់អេសទៅជីសងថាគាត់និយាយទូរស័ព្ទ Je voulais vu votre portable Avez-vous bu quelque chose madame មិនមែនចឹងទេដឹងអ្នកស្រីខ្ញុំបានឃើញអ្នកស្រីហ្នឹងកាន់ទូរស័ព្ទដៃហើយអ្នកស្រីមានបានផឹកអីទិញទួយទេ Juste un verre du vin et c'est il y a 3 heures je ne suis pas ivre អូផឹកមួយកែវហ្នឹងអាយ៉ាណាចាញ់ណាចាញ់ផឹកមួយកែវហ្នឹងហើយតាំងពី3ម៉ោងមុន
ខ្ញុំអត់ស្វឹងទេណា je suis pas ivre ខ្ញុំអត់ស្វឹងទេណាបកកាយមួយប៉ូលីសណាជាមួយប៉ូលីសគេថាម៉េច pourriez-vous souffler dans le titre s'il vous plaît បើអ្នកស្រីអត់ស្វឹងអញ្ចឹងអ្នកស្រីផ្លុំជាតិអាល់កុលមកយ៉ាងណា souffler dans le titre ហ្នឹងមានន័យថាផ្លុំជាតិអាល់កុលពិនិត្យជាតិអាល់កុលណាចំណាំនៅស្រុកខ្មែរយើងក៏មានដែរណា s'il vous plaît មានន័យថាមកចាប់ផ្ដើមមកចឹងដល់ពេលហើយអ្នកស្រីនេះគឺបកកាយថា je vous demande pardon សូមអភ័យទោសលោក avec tout le respect que je vous dois មានន័យថាខ្ញុំបានគ្រប់ទៅតាមអ្វីដែលលោកឲ្យខ្ញុំធ្វើហើយ tout ceci est ridicule ហើយអារឿងផ្លុំហ្នឹងវាដូចជាមិនត្រូវទេ je n'ai bu qu'un seul verre ខ្ញុំផឹកត្រឹមតែមួយកែវសោះអញ្ចឹងខាងអ្នកស្រីហ្នឹងគេច្បាស់គេដែរណាថាគេអត់ស្វឹងទេគេអត់ចង់វាស់អញ្ចឹងយើងមើលខាងប៉ូលីសគាត់មានចំណាត់ការយ៉ាងម៉េចវិញណា je suis désolé je dois quand même vous donner un amende pour excès de vitesse អញ្ចឹងខ្ញុំសុំទោសប៉ុន្តែខ្ញុំត្រូវតែដាក់ពិន័យមួយដាក់គ្រោះសបុតពិន័យមួយតាក់ទងនឹងអ្នកស្រីបើខួរល្បឿនកំណត់ bon d'accord មានអីឲ្យមក faites attention la prochaine fois ថ្ងៃក្រោយអ្នកស្រីបើប្រយ័ត្នតិច vous auriez pu renverser quelqu'un លោកស្រីនឹងអាចជួបគ្រោះថ្នាក់អ្វីមួយណា heureusement qu'il y a pas un accident អាលើកនេះសំណាងហើយដែលវាមិនមានគ្រោះថ្នាក់នោះអញ្ចឹងការសន្ទនារវាងប៉ូលីសជាមួយនឹងស្ត្រីដែលបើកបរហ៊ុនល្បឿនកំណត់ក៏បានចប់ហើយយើងក៏លេខទៅមើលពាក្យរបស់យើងវិញមានពាក្យអីខ្លះមានពាក្យប៉ូលីសហ្នឹងមន្ត្រីប៉ូលីសរបស់យើងនឹងមន្ត្រីនគរបាលអីចឹងទៅ conduire មានន័យបើកបរ vitesse maximale autorisée មានន័យថាល្បឿនដែលច្បាប់គេកំណត់ល្បឿនដែលលឿនបំផុតឧទាហរណ៍ថាក្នុងស្រុកយើងគេបើកល្បឿន90ក្រៅក្រុងអញ្ចឹងតែបើយើងបើកលើក្រៅក្រុងគេពិន័យណា permis de conduire មានន័យថាបានបើកបរ Quand de sécurité ហ្នឹងគឺយើងដាក់ខ្សែក្រវ៉ាត់ពេលបើកឡានណា être pressé មានន័យបញ្ញាប់ raté ហ្នឹងអាចថារមាស់ឬក៏ ing អីចឹងអាហ្នឹងវាបកទៅតាមកលៈទេសៈនៃការបក ivre ស្វឹងហើយ amende pour excès de vitesse មានន័យថាបានពិន័យការបើកបររឿងរងវ៉ាក់សេអាចនឹងមានបញ្ហាអាចនឹងជួបអ្វីមួយចឹងទៅអានេះជាពាក្យដែលយើងរៀនក្នុងថ្ងៃនេះហើយសង្ឃឹមថាការសន្ទនាមួយនេះនឹងជួយដល់ការសិក្សាភាសាបារាំងរបស់អ្នកនរគ្នា Merci d'être avec nous យ៉ាងណាទៅហើយអ្នកនេះបន្តពីបានសិក្សាការសន្ទនារវាងនារីម្នាក់និងបរិសម្នាក់រួចមកហើយសង្ឃឹមថាការសន្ទនាមួយនេះវាថ្មីសម្រាប់អ្នកនរគ្នាហើយអ្នកនរគ្នានឹងអាចយកវាទៅប្រើប្រាស់បានតាមការចង់បានណាហើយApprendre avec moi សូមរំអរកាយជម្រាបលា Merci